ព្រះស្នេហ៍ឯងមន្ត្រីនគរបាលចរាចរឈ្មោះពុទ្ធធីរីត្រូវបានដកបញ្ឈរជើងបញ្ជូនឈ្មោះឡើងទៅលើប្រជាពលរដ្ឋជាច្រើនអ្នកផ្សេងទៀតដែលធ្វើដំណើរតាមផ្លូវជាតិលេខ 5ត្រូវបានស្នងការនគរបាលរាជធានីភ្នំពេញហៅមកសួរនាំរហូតដាក់ពីនៃកងកម្លាំងនិងដកបញ្ឈរជើងក្នុងនាមជាព័ត៌មានធានអមសូមលើកទឹកចិត្តឲ្យបងប្អូនយើងគូរីកាមកកាន់ស្នងការនគរបាលរាជធានីភ្នំពេញពេលបានជួបមន្ត្រីនគរបាលចរាចរទាំងឡាយដែលធ
Subscribe និង ត្រូវ បាន ទទួល ស្គាល់ ស្តង់ដារ អន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP Provida ទឹក Spring សុខភាព